ស្តេចចន្ទជេទីមេត្រីសំដេចឌីចូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាថ្ងៃទី15ខែសីហាឆ្នាំ2023បានផ្ញើសារលិខិតចូលរំលែកទុកប្រទីនេតអបរៃកូរ៉េខាំងត្បូងចំពោះមរណភាពរបស់លោកយូនគីជុង សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី15ខែសីហាឆ្នាំ2023បានផ្ញើសារលិខិតមួយជូនប្រធានធិបតីនៃសាធារណរដ្ឋកូរ៉េដោយចូលរួមរំលែកទុក្ខចំពោះមរណភាពរបស់លោកយុនគីជុងជាឪពុករបស់លោកប្រធានធិបតីតាមរយៈសារលិខិតដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងយ៉ាងដូចនេះថាខ្ញុំនិងភរិយាមានអារម្មណ៍សោកសៅក្រៃលែងនៅពេលដែលទទួលបានព័ត៌មានអំពីមរណភាពឪពុកជីតី សរលាញ់របស់អាដាមគឺលោកយូនគីជុងកាលពីថ្ងៃទី15ខែសីហាឆ្នាំ2023ក្នុងក្រីដល់សកសៅនេះនឹងភរយាសូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំនេះរួមនឹងសមណាចិត្តដ៏ជ្រាលជ្រៅជាមួយនឹងអាដាមនិងក្រុមគ្រួសារចំពោះការបាត់បង់ដ៏ធំធេងមួយនេះ សម្ដេចបានបញ្ជាក់បន្តែមថាខ្ញុំក្នុងភារកិច្ចជឿជាក់ថាអពុកជាទីគ្រប់ស្រឡាញ់របស់អាដាមបានចាក់ចេញពីពិភពលោករបស់យើងជាមួយនឹងបេះដូងពោពេញទៅដោយសក្តានុពលស្ងប់មតកភិបនិងការពេញចិត្តដែលគាត់បានចិញ្ចឹមបៃបាច់អាដាមឲ្យខ្លាយទៅជារដ្ឋបរិប័ណ្ណដ៏ឆ្លៀវវៃដែលខិតខំប្រឹងប្រែងមិនខ្លាចនឿយហត់ចំពោះការលើកកម្ពស់សក្តានុពលសុខវិបុលភាពនិងសុខុមាលភាពនៃប្រជាជាតិកូរ៉េទាំងមូលសូមអាដាមទទួលនូវការគោរពរាប់អានពីខ្ញុំនិងភារកិច្ច